សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ ឥឡូវយើងមកដល់ក្នុងโชว์รูมហើយแอดมินនឹងប្រាប់ត្រួសត្រាសអំពីរថយន្តនីមួយៗដែលមាននៅក្នុងโชว์รูมនេះនៅខាងមុខនេះគឺជាឡាំបូហ្គីនីអាវេនតាដរអេរ៉ូតស្ទើរពណ៌ប៊្លូស៊ីហ្វៀរមានចំនួនតែ2គ្រឿងគុតក្នុងប្រទេសកម្ពុជាវាមានកម្លាំងដល់ទៅ 7.1 GT3 RS ចំនួនទី 7 Back mono ជាប្រភេទរថយន្ត Rodrigo Sport Car ដែលមានកន្លែងអង្គុយតែម្នាក់ដោយទៅនឹងរថយន្តប្រណាំង Formula 1 អញ្ចឹងរថយន្តនេះមានទម្ងន់ត្រឹមតែ 580 គីឡូក្រាម តែប៉ុណ្ណោះហើយសម្រាប់រថយន្តដែលភ្លឺចែងចាំងជាងគេនោះគឺ Lamborghini Huracan Spider 610 ភ្ជាប់ជាមួយនឹងពណ៌ Galeo Taurus គឺពណ៌លឿង ដំណើរការដោយម៉ាស៊ីន 5.2 លីត្រ naturally aspirated V10 ផលិតកម្លាំងបាន 610 horsepower ហើយរថយន្តនេះគឺជាប្រភេទ convertible ដូចនេះការបិទបើកដំបូលត្រូវចំណាយពេល 17 វិនាទី បន្ទាប់ពីយើងបានទស្សនារថយន្តដែលមាននៅក្នុង showroom រួចហើយឥឡូវកំតាន់ទៅណា admin នៅចង់បង្ហាញកន្លែងមួយទៀតសម្រាប់អ្នកទាំងអស់គ្នា តោះឥឡូវយើងមកមើលផ្នែកខាងក្រោយ នៅខាងក្រោយនេះគឺជាហ្វីមសបសម្រាប់ធ្វើការឌីថែលទៅលើរថយន្តក៏ដូចជាការអ៊ុតហ្វីមការពារទឹកថ្នាំខោទីងការអ៊ុតពណ៌ទៅលើរថយន្តជាដើមហើយនោះយើងឃើញថាឡាំបូហ្គីនីហឺរ៉ាខានអេសធីអូកំពុងធ្វើការបដូរពណ៌ដូចនេះប្រសិនជាអ្នកទាំងអស់គ្នាចង់ទទួលបាននៅសេវាកម្មទាំងអស់នេះអ្នកទាំងអស់គ្នាអាចមកWOTO Premium ដែលបានផ្តល់ឱកាសឲ្យពួកយើងផលិតនូវវីដេអូមួយនេះឡើងដើម្បីចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដូចនេះវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់សូមអរគុណសម្រាប់ការទស្សនាយើងនឹងជួបគ្នាម្ដងទៀតនៅវីដេអូក្រោយ